បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះដែរគឺបងប្អូនចេញនៅលទ្ធតម្រុយឆ្នោតនិងប្រាប់ពីលទ្ធផលឆ្នោតកាលពីម្សិលមិញណាបងប្អូនបាទហើយអធិស្ឋានផងណាបងប្អូនណាសូមរកការខុសឆ្គងនៅអ្វីដែលបងប្អូនប្រាប់ទៅគឺថាវាពេលខ្លះក៏ត្រូវពេលខ្លះក៏អត់ត្រូវណាបងប្អូនបាទសូមបងប្អូនអធិស្ឋានផងនៅកន្លែងហ្នឹងបាទអញ្ចឹងទេបងប្អូនមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនបាទជួយចុច Subscribe ឲ្យបងប្អូនម្នាក់មួយផងបាទហើយរូបកណ្ដឹងផងណាបងប្អូនណាបាទហើយបើសិនជាគាំទ្រនៅ Channel បងប្អូនបាទសូមជួយចុច Like និង Share ឲ្យបងប្អូនម្នាក់មួយផងដែរបាទអញ្ចឹងទេបងប្អូនអាចទៅតាមដាននៅលទ្ធផលឆ្នោតកាលពីម្សិលមិញជាមួយបងប្អូនបាទអញ្ចឹងទេបងប្អូនអាចបាទតាមដានជាមួយបងប្អូនដូចតទៅណាបងប្អូនបាទបងប្អូនសម្រាប់ថ្ងៃទី31ខែ3ណាបងប្អូនបាទសម្រាប់ប៉ុស A គឺចេញ89បាទលេខ2ខ្ទង់សម្រាប់លេខ3ខ្ទង់គឺចេញ124បាទនេះជាលទ្ធផលប៉ុស A ណាបងប្អូនបាទសម្រាប់ប៉ុសក្រោមប៉ុស B CD បាទប៉ុស B គឺចេញ15ប៉ុស C គឺចេញ60គត់ប៉ុស D គឺ10គត់ណាបងប្អូនបាទហើយសម្រាប់លេខ3ខ្ទង់ប៉ុស B គឺចេញ960ណាបងប្អូនប៉ុស C គឺចេញ159ប៉ុស D គឺ596បាទនេះជាលទ្ធផលពេលល្ងាចម៉ោង 4:30 នាទីដែលបងប្អូនបានប្រាប់រៀបរាប់ខាងលើនេះណាបងប្អូនបាទហើយចឹងទេទៅមើលលទ្ធផលពេលយប់បន្តិចទៀតណាបងប្អូនបាទបងប្អូនសម្រាប់ពេលល្ងាចម៉ោង 6:30 នាទីបាទប៉ុស A គឺមាន4ប៉ុសណាបងប្អូនលេខ2ខ្ទង់គឺមាន17 45 96និង10គត់បាទហើយសម្រាប់លេខ3ខ្ទង់គឺមានបាទ957 130និង489ណាបងប្អូនបាទ489បាទសម្រាប់ប៉ុសក្រោមបាទសម្រាប់ប៉ុសក្រោមប៉ុស B គឺចេញ98ប៉ុស C គឺចេញ19ប៉ុស D គឺចេញ99ណាបងប្អូនបាទហើយសម្រាប់លេខ3ខ្ទង់ប៉ុស B គឺចេញ819ប៉ុស C គឺចេញ988ប៉ុស D គឺចេញ881ណាបងប្អូនណាបាទនេះជាលទ្ធផលម៉ោង 6:30 នាទីបាទហើយអធិស្ឋានផងណាបងប្អូនព្រោះថាទៅដំណឹងថ្មីដែលបងប្អូនបានដឹងបាទពីបងប្អូនខ្លះដែលគាត់និយាយថាបាទតម្រុយឆ្នោតវៀតណាមបាទឆ្នោតវៀតណាមគឺគេផ្អាកមករយៈណាបងប្អូនណាតែមិនដឹងថាវាពិតមែនឬអត់ទេគឺនេះគឺគ្រាន់តែលើកដំណឹងទេណាបងប្អូនបានមិនតាន់ដឹងថាវាច្បាស់ការឬទេអញ្ចឹងទេបើសិនណាបងប្អូនដែលគាត់អត់បានលេងនៅឆ្នោតវៀតណាមបាទឬក៏ឆ្នោតយួននេះគឺបងប្អូនអាចមកលេងជាឆ្នោតខ្មែរក៏បានដែរព្រោះថាបងប្អូនអាចនឹងធ្វើជាឆ្នោតខ្មែរបងប្អូនយកទៅលេងបានណាបងប្អូនណាឆ្នោតខ្មែរក៏បងប្អូនធ្វើឲ្យបងប្អូនលេងយកទៅលេងបានដែរបាទអញ្ចឹងទេនេះបងប្អូនបញ្ជាក់ប្រាប់បងប្អូនណាអញ្ចឹងទេបងប្អូនណាដែលគាត់ចង់បានចង់ដឹងអ្វីដែលគាត់ចង់បានអីគាត់អាចប្រាប់បងប្អូនបានណាបាទអាចប្រាប់ខ្ញុំបានខ្ញុំនឹងធ្វើឲ្យបាទហើយសម្រាប់ថ្ងៃនេះដែរគឺបងប្អូនចេញនៅបាទតម្រុយនេះគឺក៏បងប្អូនអត់ដឹងថាគេសម្រាប់ថ្ងៃស្អែកនេះគឺគេលេងទៀតឬក៏អត់ទេនេះគាត់បងប្អូនចេញទៅសិនណាបងប្អូនព្រោះថាអត់ដឹងថាយ៉ាងម៉េចដែរណាបងប្អូនបាទអញ្ចឹងទេបងប្អូនអាចទៅមើលតម្រុយដែលបងប្អូនឲ្យការពីម្សិលមិញបន្តិចណាបងប្អូនបាទតើវាចូលអ្វីខ្លះបាទបងប្អូនសម្រាប់ថ្ងៃទី31កាលពីម្សិលមិញណាបងប្អូនបាទអញ្ចឹងទេពេលថ្ងៃគឺវាអត់បានចូលទេអធិស្ឋានណាបងប្អូនណាបាទពេលថ្ងៃគឺអត់បានចូលទេប៉ុន្តែពេលយប់គឺបានចូលលេខត្រង់មួយក្របណាបងប្អូនណាបាទគឺលេខ17បាទអញ្ចឹងទេវាចូលលេខត្រង់មួយក្រប17បាទហើយសម្រាប់លេខ3ខ្ទង់ក៏វាមាន C មួយក្របដែរណាបងប្អូនណាបាទ C លេខនេះមួយក្រប942វា C មួយក្របបាទអញ្ចឹងទេអធិស្ឋានផងណាបងប្អូនកាលពីម្សិលមិញគឺវាអត់បានត្រូវបាទណាអត់បានត្រូវទេបាទចំពោះឆ្នោតខ្មែរគឺម្សិលមិញគឺបងប្អូនឲ្យចូលណាហើយបងប្អូនដែលគាត់លេងឆ្នោតខ្មែរគឺបានចូលមួយក្របគឺ82ណាបងប្អូនណា
បាទចឹងទេបងប្អូនណាដែលគាត់ចង់បានឆ្នោតខ្មែរយកទៅលេងគាត់អាចតាក់ទងបានណាបងប្អូនណាតាក់ទងយកទៅលេងបានបាទអញ្ចឹងទេបងប្អូនអាចទៅមើលតម្រុយដែលបងប្អូនធ្វើថ្ងៃទី1បាទដើមខែ4ណាបងប្អូនអញ្ចឹងទេយើងទៅមើលទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃទី1ខែ4បាទបងប្អូនមាន6ក្របដូចសពដងដែរណាបងប្អូនណាបាទហើយលេខ2ខ្ទង់បងប្អូនគឺចម្រាញ់ល្អឲ្យបងប្អូនយកទៅលេងបាទអញ្ចឹងទេលេខ2ខ្ទង់បងប្អូនគឺមាន47 94 26 71 85 37បាទគឺមានប៉ុណ្ណឹងណាបងប្អូនណាបាទគឺនេះបងប្អូនចម្រាញ់លេខល្អឲ្យបងប្អូនយកទៅលេងហើយលេខពិសេសគឺមាន47 71បាទនិង40និង94ណាបងប្អូនណាបាទ94បាទសម្រាប់លេខអូខ្ទង់គឺអូ40បាទនិងអូ9ណាបងប្អូនណាអូ40អូ9បាទសម្រាប់លេខ3ខ្ទង់គឺមាន2ក្របគឺមាន751និង594ណាបងប្អូនណា594ហើយបងប្អូនបញ្ជាក់ថាលេខហ្នឹងអាចយកទៅលេងបានទាំងថ្ងៃទាំងយប់នេះគ្រាន់តែបងប្អូនចេញនៅតម្រុយឲ្យបងប្អូនបានដឹងទេណាបងប្អូនព្រោះថាស្អែកហ្នឹងគឺបងប្អូនដឹងថាគេបាទឆ្នោតគឺគេលេងទៀតអត់ឬយ៉ាងណាគឺបងប្អូនអត់តាន់ដឹងទេណាបងប្អូនបាទអញ្ចឹងទេបើសិនតែបងប្អូនណាដែលគាត់បានអត់បានលេងឬក៏អត់បាននេះអីផ្ដល់ព័ត៌មានប្រាប់បងប្អូនផងព្រោះថាបងប្អូនក៏អត់ដឹងថាយ៉ាងណាដែរតែបងប្អូនគ្រាន់តែឮគេនិយាយថាគេបិទមួយរយៈណាបងប្អូនណាគេផ្អាកមួយរយៈបាទអញ្ចឹងទេបងប្អូនណាដែលគាត់បានដឹងគឺអាចប្រាប់បងប្អូនផងណាប្រាប់បងប្អូនផងបាទហើយសម្រាប់បងប្អូនណាដែលគាត់ចង់តាក់ទងបាទការធ្វើតម្រុយរបស់បងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទពីខ្សែនេះណាបងប្អូនបាទហើយដោយបងប្អូននិយាយចឹងសម្រាប់ឆ្នោតខ្មែរគឺបងប្អូនធ្វើឲ្យណាបងប្អូនណាបងប្អូនណាដែលគាត់ចង់បានឆ្នោតខ្មែរគឺបងប្អូនធ្វើឲ្យបាទចឹងទេការធ្វើតម្រុយរបស់បងប្អូនថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងជូនពរឲ្យបងប្អូនហេងសម្រាប់ថ្ងៃថ្មីដើមខែណាបងប្អូនណាបាទចឹងទេបងប្អូនសូមជម្រាបលាណាបងប្អូន